បាទបងប្អូនជាច្រើនខ្ញុំមើលឃើញថាគាត់មានចំណង់មានន័យថាចំណង់នេះចំណង់បែបម៉េចគឺចំណង់ទៅលើការចាប់មុខរបរឬការចិញ្ចឹមសត្វមានន័យថាចំណង់របស់គាត់នឹងគឺមិនមែនចំណង់តែមួយបងប្អូនចំណង់ច្រើនមុខអញ្ចឹងអត់ដឹងថាចាប់មួយណាប្រឡែងមួយណាយកមួយណាជាគោលឲ្យច្បាស់អញ្ចឹងបើយើងកើតមានចំណង់បែបនេះជីវិតយើងច្បាស់ណាស់បងប្អូនវាមិនជោគជ័យទេមូលហេតុអីព្រោះចំណង់ច្រើនយើងអត់ដឹងថាត្រូវចាប់មួយណាតិចទៅចង់ចំគោតិចទៅចង់ចំពពែគិតទៅចង់ចំមាន់តិចគិតទៅចង់ចំទាតិចគិតទៅចង់ចំជ្រូកចំណង់មួយលានមុខសរុបជារួមមកវិញលទ្ធផលទាំងអស់នោះគឺស្មើ0ហេតុអីចំណង់ច្រើនពេកអត់ដឹងថាយកមួយណាហើយអត់មានច្បាស់ទៅលើអ្វីមួយអានេះហើយជាចំណង់ដែលអត់បានការណាបងប្អូនបើសិនជាយើងដាក់គោលដៅថាយើងចង់ធ្វើអីមួយហើយយើងកុំចង់ច្រើនពេកយើងត្រូវសួរខ្លួនយើងថាតើយើងមានបទពិសោធន៍ទៅលើចំណង់ទាំងអស់ហ្នឹងអត់មនុស្សមួយមិនមែនមានបទពិសោធន៍ទៅលើមុខរបរ4-10-20នោះទេបងប្អូនតែចាំថាមនុស្សយ៉ាងច្រើនមនុស្សម្នាក់មានបទពិសោធន៍យ៉ាងច្រើនទៅនៅមុខរបរទៅនៅការធ្វើអ្វីមួយគឺយ៉ាងច្រើន1-2ទេមិនមែនយើងចិញ្ចឹមគោហើយទៅចង់ចាប់វិស័យធ្វើអីផ្សេងក្រៅពីជំនាញហ្នឹងទៅកាប់ជ្រូកលើកឧទាហរណ៍ថាចង់ទៅកាប់ជ្រូកវិញយើងចេះទេយើងអត់ចេះអញ្ចឹងហើយអាចំណង់ទាំងអស់ហ្នឹងវាកើតឲ្យយើងទៅជារឿងបរាជ័យបងប្អូនទៅយល់ថាបើសិនជាយើងចង់អីមួយហើយគឺចង់តែមួយមុខបានហើយចង់ច្រើនពេកវាស្មើនឹងដូចគេហៅថាដូចកង្កែបក្នុងអណ្ដូងអញ្ចឹងអត់មានឃើញអីក្រៅពីមាត់ពាងតែប៉ុណ្្នឹងស្រឡឹងមកឃើញតែប៉ុណ្្នឹងអញ្ចឹងបងប្អូនត្រូវតែចាប់ផ្ដើមលើថាចំណង់ចង់ចិញ្ចឹមគោបងប្អូនសិក្សាតែមុខរបរចិញ្ចឹមគោនឹងឲ្យច្បាស់ទៅហើយបងប្អូនចិញ្ចឹមទៅតែមួយនឹងទៅអាហ្នឹងវាជាជំនាញពិតប្រាកដហើយបងប្អូននឹងទទួលបានជោគជ័យប៉ុន្តែបើចំណង់ច្រើនពេកបងប្អូនអត់ច្បាស់នៅចំណង់ណាមួយច្បាស់ណាស់បរាជ័យនឹងរត់មករកបងប្អូនភ្លាមបងប្អូនចេះជំនាញកសិកម្មខាងជ្រូកចិញ្ចឹមជ្រូកទៅចេះមាន់ចិញ្ចឹមមាន់ទៅចេះខាងពពែក៏ចិញ្ចឹមពពែទៅហើយចំនួនជាច្រើនបងប្អូនច្បាស់ជាសួរមកខ្ញុំត្រឡប់មកវិញចុះកសិកម្មដូចតែគ្នាហ្នឹងបងពាក្យថាសัตว์ធ្វើស្រែធ្វើអីហ្នឹងវាន័យរួមវាកសិកម្មដូចតែគ្នាហ្នឹងបងច្បាស់ហើយបងប្អូនវាកសិកម្មដូចគ្នាតែប៉ុន្តែជំនាញវាខុស